ជាសូមបងប្អូនស្វាគមន៍មកកាន់វគ្គសិក្សាថ្នាក់វយាករណ៍គ្រប់កម្រិតរបស់យើងតោះឥឡូវនេះចូលដល់ទម្រង់វយាករណ៍ថ្មីទម្រង់នឹងដែរទម្រង់នឹងដែរឡើងដាក់ថែចូលពីក្រោយដើម្បីសិក្សានៅបន្ថែមអញ្ចឹងណាហើយចំពោះទម្រង់វយាករណ៍នេះនៅក្នុងសិផលសាវក្នុងហាប់ program កម្រិត1គឺនៅក្នុងមេរៀនទី18វយាករណ៍ទី2វយាករណ៍បញ្ចប់នៃសិផលចូលគូបអ៊ីលសិផលកម្រិត1ណាបងនេះតោះអញ្ចឹងដើម្បីកុំឲ្យខាត់ពេលចូលសិក្សាជាមួយគ្នាវយាករណ៍របស់យើងគេដាក់ធុងហុងនឹងដែរថែចូលថែចូលខ្ញុំបែរថាប្រៀបធៀបភាពផ្ទុយគ្នាថែចូលហ្នឹងណាជាការប្រៀបធៀបហើយប្រៀបធៀបអំពីភាពផ្ទុយគ្នាគេថាអាផេននៃយងវ៉ាថារិនសាស៊ីលហេងដងើយ៉ាងចូលឯសមាលហាល់តេសាយងហេអាប់នៃយងប្រយោគនៅខាងមុខថារិនសាស៊ីលការពិតផ្សេងការពិតមួយផ្សេងតើថារិនផ្សេងសាស៊ីលការពិតហើយហេងដងសកម្មភាពយងចូលឯសដោយភ្ជាប់យ៉ាងមានតែតម្រុងនឹងដែរប្រើខណៈពេលនិយាយដោយភ្ជាប់នៅសកម្មភាពឬក៏ការប៉ិតដល់តេទៀតអីគេដែរនឹងជីនឹងអីគេដែរនឹងអត្តន័យប្រយោគខាងមុខមែនទេអញ្ចឹងមានថាតម្រុងត្រេចូលនឹងគឺប្រើសម្រាប់ភ្ជាប់ការនិយាយនៅសកម្មភាពអីមួយឬក៏អត្តន័យប៉ិតផ្សេងទៀតនៃប្រយោគខាងមុខអញ្ចឹងមានវាអាប្រយោគខាងមុខនឹងវាមានការប៉ិតផ្សេងទៀតនៅខាងក្រៅឬក៏សកម្មភាពផ្សេងទៀតនៅខាងក្រៅតនេះដែលទម្រង់របស់យើងនេះយើងអាចប្រើបាន3របៀបអញ្ចឹងយើងទៅមើលការប្រើប្រាស់ជាមួយគ្នាហើយចាំជួយបកមកមើលលំហាត់និងការអនុវត្តនៅប្រយោគឧទាហរណ៍ជាមួយគ្នាតោះយើងទៅមើលជាមួយគ្នាវាអត់នៅអីហ៎អូខេតោះអញ្ចឹងមើលជាមួយនឹងកន្លែងនេះអ្នកនាងគេថាអូទីចូយ៉ាងគីយ៉ាងគីយ៉ាងគីឆាំងខ្មាន់ញោតោះយ៉ាងគីយោគីតម្រងនេះរៀងវែងតែខ្ញុំសេះសម្រាយមានតែយើងអាចប្រើអ៊ិននីអ៊ិនដែរនិងតម្រងនឹងដែរយើងប្រើតែដូចនេះឬក៏ប៉ុន្តែតែឥឡូវយើងមើលរបៀបប្រើនីមួយមួយហើយយើងដឹងថាពេលណាយើងប្រើដូចនេះពេលណាដែលយើងប្រើថាប៉ុន្តែទី1អ៊ិនដែរនឹងដែរគឺតម្រងប្រើដើម្បីបង្ហាញថាប្រយោគទី1គឺជាហេតុផលឬមានស្ថានភាពពាក់ព័ន្ធតតតងនឹងប្រយោគទី2តោះនេះអញ្ចឹងបើសិនជាខាងមុខនិងខាងក្រោយវាមានភាពពាក់ព័ន្ធគ្នាឬក៏ជាហេតុផលនឹងគ្នាយើងប្រែថាដូចនេះតោះនេះនេះការប្រើបែបនេះមានអត្ថន័យប្រែថាដូចនេះឬក៏ពេលខ្លះយើងមិនប្រែវាក៏បានដែរយើងមើលគេថាណាស៊ីកាឈុនដែរឆាងមូនលថាដឹកកាយមែនថាអាកាសធាតុត្រជាដូចនេះតោះបិទប្រួយទីណាតោះបិទប្រួយទីអញ្ចឹងអានេះនៅប្រយោគខាងមុខនិងប្រយោគខាងក្រោយវាពាក់ព័ន្ធគ្នាមែនទេថាងដោយសារការសិទ្ធិយើងចង់បិទប្រួយអញ្ចឹងវាពាក់ព័ន្ធគ្នាវាបន្តបន្តគ្នាវាជាហេតុផលគ្នាអញ្ចឹងយើងប្រែថាដូចឆ្នេះតើឲ្យដល់គ្នាយកទី2ជេជូដូរូយ៉ាហេងខាន់នឹងដែរចុងឈីកាអារឹមដាវ៉ាសាយមែនទេថាបានទៅដើរលេងនៅកោះជេជូដូដូច្នេះឬក៏យើងប្រែថាហើយឬក៏ពេលខ្លះយើងមិនប្រែក៏បានដែរអញ្ចឹងតែនេះយើងមិនប្រែក៏បានយ៉ាងនិយាយថាបានទៅលេងកោះជីជូដូហើយនៅជីជូដូហ្នឹងគឺមានខ្យងជីទេសភាពអីដែរស្រស់ស្អាតខ្លាំងណាស់តើនេះស្រស់ស្អាតខ្លាំងអារឹមដាវ៉ាសៃអញ្ចឹងនៅក្នុងការពាក់ព័ន្ធគ្នាបែបនេះយើងអាចប្រែថាដូចនេះហើយឬក៏ពេលខ្លះយើងមិនប្រែក៏បានដែរយើងគាត់ដឹងថាទម្រង់ហ្នឹងគេយកមកភ្ជាប់ដើម្បីបញ្ជាក់ថាវាមានភាពពាក់ព័ន្ធគ្នានៅប្រយោគទី1និងប្រយោគទី2តើនេះយ៉ាងណាពេលបងប្អូនអានបងប្អូនមើលអត្ថន័យវាទៅហើយប្រែតាមនឹងទៅតោះណាតោះទី3ឈីបេអូននដែរកាប់ចាគីភីកាវ៉ាសាយអូមែនណា
មិនថាខ្ញុំមកផ្ទះហើយអញ្ចឹងនេះបាច់ថាហើយហើយភ្លាមភ្លាមហ្នឹងកាប់ច្រងីភ្លាមភ្លាមភ្លៀងក៏ធ្លាក់មកមិនថាហើយភ្លាមភ្លាមភ្លៀងក៏ធ្លាក់មកអញ្ចឹងអាហ្នឹងក៏ប្រើអ៊ុនដែរហ្នឹងដែរដើម្បីបញ្ជាក់ថាវាមានភាពពាក់ព័ន្ធគ្នាអញ្ចឹងគេប្រើទម្រង់និនដែរហ្នឹងតើអ្នកនរគ្នាអញ្ចឹងក្នុងការប្រើទម្រង់បងប្អូនព្យាយាមចំណាំតិចតើទី4អូជេស៊ីចាងែខាន់នឹងដែរ거기에서하나씨를만났어요មែនតើការពីម្សិលមិញខ្ញុំបានទៅផ្សារហើយនៅទីនោះក្រុមយេសនៅទីនោះបានជួបជាមួយនឹងកញ្ញាហាណាមែនទេបានជួបនឹងកញ្ញាហាណាអញ្ចឹងគឺយើងប្រាប់ទម្រង់បែបហ្នឹងអាហ្នឹងគឺជាការប្រើប្រាស់ទី1ជាមួយការប្រើប្រាស់ទម្រង់ទី2អ៊ុនដែយឺនដែគេប្រើនៅពេលនិយាយពីពណ៌នាឬក៏ស្ថានភាពហេតុផលដែលមានភាពផ្ទុយគ្នាឬខុសគ្នារវាងប្រយោគទី1និងប្រយោគទី2អញ្ចឹងអានេះនៅក្នុងមេរៀនដែលយើងនិយាយមិញហ្នឹងគឺនិយាយអំពីថែជោមែនទេអំពីការប្រៀបធៀបផ្ទុយផ្ទុយគ្នាតើណាអញ្ចឹងអំពីស្ថានភាពពីរដែលមានភាពខុសគ្នាផ្ទុយគ្នាហ្នឹងគឺយើងប្រែថាប៉ុន្តែឬក៏ក៏ប៉ុន្តែតើអ្នកនរគ្នាខ្ញុំនិយមបន័យតាសៀមខងមូរលហានុនដែរផាគេណូមូស៊ីក្រោយោមែនទេអញ្ចឹងអានេះវាអត់មានភាពប្រពងគ្នាតែវាផ្ទុយគ្នាមិនថាអីខ្ញុំរៀនដើម្បីប្រឡងក៏ប៉ុន្តែនៅខាងក្រៅហ្នឹងវាថ្លង់ខ្លាំងខ្លាំងណាស់មែនទេអញ្ចឹងនៅពេលអត្តន័យវាយើងផ្ទុយគ្នាឬក៏ប្រៀបធៀបទៅវាយើងប្រជាគ្នាយើងប្រែថាប៉ុន្តែ한국은추운데캄보디아는더워요មែនទេអញ្ចឹងគេផ្ទុយគ្នានៅប្រទេសត្រជាក់ឯងបើនៅខ្មែរក្តៅយើងនិយាយថានៅប្រទេសកូរ៉េត្រជាក់ក៏ប៉ុន្តែនៅប្រទេសកម្ពុជាគឺក្តៅអញ្ចឹងនៅពេលដែលវាប្រច្រាស់គ្នាបែបហ្នឹងទម្រង់នឿនដែររបស់យើងប្រែថាប៉ុន្តែទី3អូប៉ាណិនគីកាខុនដែរណានិនគីកាចាកាយមែនថាបងប្រុសគាត់ខ្ពស់ប៉ុន្តែខ្ញុំវិញកទឺមែនទេខ្ញុំវិញទាបមិនចឹងគីកាចាកាយទាបទី4អូម៉ានីនយូរីរឺឆាឡាស៊ីនិនដែរចនិនឆាលមូទែអានេះថាអ្នកម្ដាយគាត់ប្រកែធ្វើម្ហូបក៏ប៉ុន្តែខ្ញុំវិញមិនចេះធ្វើម្ហូបទេឆាមូទែខ្ញុំមិនសូវចេះធ្វើម្ហូបទេអញ្ចឹងគឺយើងប្រើបែបហ្នឹងតើអ្នកនរគ្នាអញ្ចឹងអាហ្នឹងឯងជាទម្រង់ថែជោជាទម្រង់និយាយអំពីការប្រច្រាស់គ្នាពីព្រឹទ្ធធានទៅមានភាពផ្ទុយគ្នាហ្នឹងឯងតើអ្នកនរគ្នាដល់ត្រឹមហ្នឹងអូខេដល់ហើយដល់ប្រយោគមួយទៀតទម្រង់ទី3ទម្រង់ទី3គេថាទម្រង់នឹងដែរគេប្រើដើម្បីប្រាប់បញ្យល់ពីហេតុផលឬស្នើសុំចំពោះអ្វីមួយដើម្បីឆ្លើយតបទៅនឹងហេតុផលនោះមែនទេគេប្រើដើម្បីឆ្លើយតបអញ្ចឹងទម្រង់នេះគេប្រើដើម្បីក្នុងការបបួលសំណើឬក៏បញ្ជាផងដែរពេលប្រើទម្រង់បែបនេះភាគច្រើនគេមិនបោះប្រែទេតើណែនិយាយមកដល់កន្លែងនេះគេថាជាគឺមកធ្វើកាលនឹងដែរកាឈីគេស្ទើរថាឥឡូវខ្ញុំទៅមកហើយទៅជាមួយនេះទេទៅជាមួយនេះទេអញ្ចឹងឥឡូវនេះយើងប្រែក៏បានមិនប្រែក៏បានគាត់ថាភាគច្រើនគេមិនប្រែប្រយោគវាទេតើណែហើយបើយើងប្រែថាដូចនេះក៏បានថាឥឡូវខ្ញុំទៅមកដូចនេះតោះទៅមកមួយគ្នាទេតើណែអញ្ចឹងគឺអាចប្រែបានដូចគ្នាគាត់ថានេះគឺជាការបបួលបញ្ជាឬក៏សំណើអញ្ចឹងតម្រង់បែបហ្នឹងយើងប្រែថាដូចនេះក៏បានឬក៏ភាគច្រើនគឺគេមិនបកប្រែទេដូចឡានេះស៊ីមស៊ីមន្ដែនូរ៉េបាំងកាត់ស៊ីមស៊ីមន្ដែនូរ៉េបាំងខាល់កាយអត់អោយយើងអបសុកអាតោះទៅក្រៅខេហើយអញ្ចឹងនេះយើងមានប្រែគ្រាន់តែតម្រង់អ៊ិនដែរនេះគេចង់បញ្ជាក់អំពីការចង់ឆ្លើយតបទៅនឹងហេតុផលអ្វីមួយតោះនេះឆ្លើយតបហេតុផលអីហេតុផលដូចថាគាត់អបសុកណាអញ្ចឹងអាហ្នឹងជាហេតុផលហេតុផលឲ្យគាត់ចង់និយាយហើយគាត់បោះបួលអញ្ចឹងនេះប្រែតម្រង់នឹងដែរនឹងផងដែរអញ្ចឹងឡើយនេះបងប្អូនមកចាំថាចេះនៅពេលដែលបងប្អូនមើលអត្ថន័យប្រយោគខាងមុខនិងប្រយោគខាងក្រោយវាពាក់ព័ន្ធគ្នាយើងប្រែថាដូចនេះប្រយោគខាងមុខនិងខាងក្រោយវាជាហេតុផលហើយខាងក្រោយជាតម្រង់បោះបួលអាហ្នឹងយើងប្រែថាដូចនេះដែរក៏បានរឿងមិនប្រែក៏បាន
មួយទៀតបើប្រយោគខាងមុខនិងប្រយោគខាងក្រោយមានភាពផ្ទុយគ្នាបងប្អូនប្រែថាកប៉ុន្តែតើបានហើយតើអ្នកនរគ្នាតើនេះគឺថាផេកាកុភុនដែរផោលមកដល់កັບស៊ីដាតើអូឃ្លៀនណាតោះតែញ៉ាំបាយនេះអញ្ចឹងអាហ្នឹងគឺទៅប្រើទំនុកតែនឹងដែរអឺលេខ5 Maria si chona ponorul chal murudante chum karichot juseo មែនទេយ៉ាងនេះស្នើសុំថាខ្ញុំអត់ដឹងពីលេខទូរស័ព្ទរបស់ Maria ទេដូច្នេះសូមជួយបងសូមជួយប្រាប់ផងមែនសូមជួយបង្រៀនលេខទូរស័ព្ទសូមជួយប្រាប់លេខទូរស័ព្ទផងក៏បានដែរតើនេះលេខ6ថា Neiri miwa sengil inde keikuru salkayo មែនទេថានៅថ្ងៃស្អែកនេះគឺជាខួបកំណើតរបស់ Miwa si អញ្ចឹងតោះទិញនំខេកហ៎អញ្ចឹងដូច្នេះក៏បានដែរថ្ងៃនេះអញ្ចឹងថ្ងៃនេះជានាមខ្ញុំប្រើ inde អញ្ចឹងខ្ញុំមើលរបៀបបាយទម្រង់នៅខាងក្រោមអនៅនេះមានទម្រង់មួយទៀតគឺយើងប្រើទម្រង់ទី4ណែណែទម្រង់ទី4គេប្រើដើម្បីបង្ហាញពីសកម្មភាពអ្វីមួយកើតឡើងនៅចំពេលប្រធានកំពុងធ្វើសកម្មភាពអ្វីមួយអឺមានថាយើងកំពុងធ្វើសកម្មភាពអ្វីមួយហើយវាសកម្មភាពអ្វីមួយទៀតកើតឡើងចំពេលនឹងដែរតើណែអឺមានន័យថាយើងកំពុងតែធ្វើសកម្មភាពទី1ហើយក្នុងពេលដែលកំពុងធ្វើនោះក៏មានសកម្មភាពមួយទៀតចូលមកកើតឡើងជាមួយគ្នាផងដែរអញ្ចឹងកើតឡើងជាមួយគ្នាហ្នឹងអញ្ចឹងខណៈពេលនេះយើងអាចប្រែថាស្រាប់តែឬក៏ខណៈពេលតើណែដូចឡើងនេះអញ្ចឹង Pavel មកគួយនឹងដែរចំណាក៏អត់ស្អីណែថាខ្ញុំកំពុងតែញ៉ាំបាយស្រាប់តែមានទូរស័ព្ទ call មកអញ្ចឹងអាហ្នឹងជាការប្រើប្រាស់ទី4តើណែទី2나친구랑운동하고있는데엄마가나를불렀어요មែនដែរដល់ពេលកំពុងតាលេងកីឡាជាមួយភ័ក្រហ្នឹងស្រាប់តែអ្នកម្ដាយគាត់ហៅខ្ញុំអញ្ចឹងអាហ្នឹងខ្ញុំប្រែស្រាប់តែខណៈពេលណាបើយើងប្រែខណៈពេលកំពុងលេងកីឡាហ្នឹងម៉ាក់បានហៅខ្ញុំអញ្ចឹងក៏បានដែរតើឲ្យដល់គ្នាលេខ3យ៉ងវ៉ារឺពូគួយនឹងដែរឈុនគីកាណាសែមែនដែរអូពេលកំពុងតាមើលភាពយន្តហ្នឹងក៏ដាច់ភ្លើងចឹងអាហ្នឹងយើងប្រែអញ្ចឹងក៏បានដែរខណៈពេលឬស្រាប់តែតើឲ្យដល់គ្នាពីការប្រើប្រាស់4ទម្រង់របស់យើងអញ្ចឹងមាននេះយ៉ាងវែងបន្តិចប៉ុន្តែការចំណាំងាយទេបងប្អូនមើលនិយមមិនណីទៅហើយប្រែតាមហ្នឹងទៅបានហើយតើណែតើឥឡូវវាបំបាយទម្រង់របស់យើងនេះចំពោះយើងប្រើជាមួយគេអាសាប់យើងប្រើនឹងដែរទាំងបច្ចុប្បន្នស័ក្តិនិងបច្ចុប្បន្នអញ្ចឹងយើងសួរចំណាំទេដូចជាមកតាមកនឹងដែរមែនទេអ៊ីតៃនឹងដែរអបតាអបនឹងដែរអូដាអូនឹងដែរខាតាខានឹងដែរហើយកុំបួតាកុំបួហានឹងដែរអញ្ចឹងជាមួយនឹងគេអាសាប់គឺយើងប្រើនឹងដែរទាំងអស់តែចំពោះគុណនាមវិញគុណនាមរាល់គុណនាមបញ្ចប់ដោយស្រៈឬក៏បញ្ជញ្ញៈជាជើងរីអ៊ឺផាត់ឈីមរីអ៊ឺគឺយើងត្រូវប្រើនីអ៊ឹនដែរបងប្អូនមើលនៅកន្លែងនេះញុំយ៉ាពូតាអញ្ចឹងយ៉ាពុនដែរណាពូតាណាពុនដែរណាដល់ពេលរីអ៊ឺជើងផាត់ឈីមរីអ៊ឺមែនទេមុនតាមលដាអញ្ចឹងយើងរីអ៊ឺនៅពេលដែលជួបជាមួយនីអ៊ឹនរីអ៊ឺត្រូវបានលុបមែនទេអញ្ចឹងទៅជាមុនដែរអញ្ចឹងខ្ញុំដាក់ឲ្យនេះករណីបញ្ចប់ដោយព្យញ្ជនៈរីអ៊ឺនោះត្រូវលុបរីអ៊ឺហើយដាក់ជាមួយទម្រង់នីអ៊ឹនដែរអញ្ចឹងយើងលុបរីអ៊ឺចោលហើយយកមលដាមកដាក់ជាមួយនីអ៊ឹនដែរទៅជាមុនដែរណាឆ្ងាយអូខេហើយបន្តមករាល់គុណនាមដែលបញ្ចប់ទៅដោយព្យញ្ជនៈយើងប្រើជាមួយអ៊ឹនដែរណាដូចជាចាក់តាចាគុនដែរនុបតានុបគុនដែរចកតាចកគុនដែរមែនទេចំពោះនៅខាងក្រោមយើងកាលណាយើងប្រើជាមួយនាមយើងប្រើជាមួយនឹង in there ទាំងអស់អញ្ចឹងញោមសាសអញ្ចឹងហាក់សេងគេថាហាក់សេង in there សនសេងនាមអញ្ចឹងសនសេងនាម in there មែនទេគឺយើងប្រើដូច
គ្នាអូខេយ៉ាងទម្រង់វេយ្យាករណ៍របស់យើងមានប៉ុណ្ណឹងហើយបងប្អូនអាចយល់បានទេអំពីការប្រើហ្នឹងអញ្ចឹងយកពី hacking data hacking in there sonsini data sonsini in there អញ្ចឹងយើងប្រើបងប្អូនទាំងពាក្យបញ្ចប់ដោយស្រៈនិងភ្ជាប់ជំនះយើងប្រើ in there តែមួយឯងយល់ទេបងប្អូនប៉ុណ្ណឹងអូខេអញ្ចឹងទម្រង់ noon there របស់យើងមានរៀងវែងតិចស្ងាត់តែបងប្អូនអាចតាមទាន់អំពីការប្រើប្រាស់ទាំង4ទម្រង់ហ្នឹងយើងបងប្អូនគាត់ចាំពីនិយមបណ្ដៃនិងការបកប្រែទៅបានហើយបាទអរគុណតោះឥឡូវយើងបកទៅមើលសិភើយើងវិញអូខេឥឡូវយើងមើលឧទាហរណ៍បន្តនៅកន្លែងនេះគេថា Angela Sinan Hanguk Singwari Hotel មានន័យថាតើជីវិតរស់នៅប្រទេសកូរ៉េរបស់ Angela Sinan យ៉ាងម៉េចដែរមែនទេឬក៏យើងនិយាយថា Angela Sia តើជីវិតរស់នៅប្រទេសកូរ៉េយ៉ាងម៉េចដែរអញ្ចឹងដល់ពេល Angela គាត់ជួបគឹមហិមទិនតែជាមីស្ទើរណាវារៀងពិបាកបន្តិចក៏ប៉ុន្តែសុបាយណាសុបាយតាយេមូនអញ្ចឹងអានេះប្រយោគខាងមុខនឹងក្រោយខុសនេះអញ្ចឹងយើងប្រែថាប៉ុនតាវាផ្ទុយគ្នាណាកាលនិយាយយូរជុំណាស៊ីកាសាល់សាល់ហាទីអូថាសប្តាហ៍ថ្ងៃនេះអាកាសធាតុយើងត្រជាក់ស្រៀវត្រជាក់ព្រឹលរងាមែនទេអញ្ចឹងវិញណែម៉ាណាត់ជែននថូនដែរអាឈីមឆាញោកឯនោះសាសារីមែនទេតាមពេលថ្ងៃហ្នឹងវាក្តៅក៏ប៉ុន្តែពេលព្រឹកនិងពេលល្ងាចហ្នឹងវារៀងត្រជាក់ព្រឹលរងាអញ្ចឹងណាโอเคตามต่อ밤12시에지하철을다니는데버스는안다녀요มั้ยนะនៅម៉ោង12យប់នឹងរថភ្លើងក្រំដៃគេបើកចរាចរជាជាចរិនថានីដាអញ្ចឹងមានថារថភ្លើងធ្វើចរាចរថានីដានេះទៅមកទៅវិញមិនចឹងតែដល់ពេលប្រើជាមួយរថភ្លើងធ្វើចរាចរអញ្ចឹងយើងថានៅម៉ោង12យប់នឹងរថភ្លើងគេធ្វើចរាចរក៏ប៉ុន្តែឡានក្រុងមិនធ្វើចរាចរទេមែនទេអញ្ចឹងថាឡានក្រុងគេរត់ដល់ម៉ោង12ឯងតែរថភ្លើងក្រុងនេះគេរត់ទៅមកទៅវិញដល់ម៉ោង12តោះតែអញ្ចឹងវាផ្ទុយគ្នាគេប៉ះទំនងនឹងតែហ្នឹងហើយអូខេហើយរបៀបប្រើប្រាស់នៅខាងក្រោមខ្ញុំគិតថាបងប្អូនអាចយល់ហើយយើងបានសិក្សាហើយនៅបានទៅពីគេសាប់ប្រើមួយនឹងតែទាំងពាក្យបញ្ចប់ដោយស្រៈនិងភ្ជញ្ជឆ្នេះអញ្ចឹងខាតាខានឹងតែមកតាមមកនឹងតែហើយចំពោះផាត់ជីមរីអ៊ឺយើងត្រូវលុបរីអ៊ឺចេញហើយយើងមកជាមួយទម្រង់នឹងតែមកគឺបានអញ្ចឹងសាសាលតាខ្ញុំរីចាំសាលសានឹងតែមែនទេចំពោះគុណនាមវិញអញ្ចឹងយើងប្រើអ៊ឹនតែជាមួយនឹងពាក្យបញ្ចប់ដល់ភ្ជញ្ជឆ្នេះអញ្ចឹងចាក់តាចាក់អ៊ឹនតែឈុតតាឈុនតែហើយជាមួយនឹងពាក្យបញ្ចប់ដោយស្រៈយើងប្រើនឹងតែគឺថាគុណតែហើយបើសិនជាពាក្យមានរីអ៊ឺយើងលុបរីអ៊ឺចេញមកជាមួយនឹងតែមែនទេអញ្ចឹងមុនតែមែនទេវាឆ្ងាយចំពោះនាមវិញគឺយើងប្រើ in there ទាំងអស់មែនទេ hacking hacking in there Egypt in there អញ្ចឹងគឺជាបានសិក្សាក្នុងសៀវភៅវេយ្យាករណ៍យើងមកដែរមែនទេបងប្អូនចាំទេអូខេតោះឥឡូវយើងដល់លេខ1គឺថា한국과여러분의고향은뭐가달라요មែនទេតើប្រទេសកូរ៉េនិងស្រុកកំណើតរបស់អ្នកទាំងអស់នេះខុសគ្នាអ្វីឬក៏មានអ្វីខុសគ្នាអញ្ចឹងយើងមើលបូគីJason ក៏និយាយថា Google Sani Manta មែនទេនៅប្រទេសកូរ៉េមានភ្នំច្រើនណាគូយ៉ាងឯ Sani ចុកតានៅស្រុកកំណាត់មានភ្នំតិចអញ្ចឹងដល់ពេលគេសួរ Jason si Hanguk과 Jason si Koyang은 뭐가 달라요ថា Jason si នៅប្រទេសកូរ៉េនិងស្រុកកំណាត់របស់ Jason si ហ្នឹងតើមានអ្វីខុសគ្នាអញ្ចឹងណាដល់ពេលហ្នឹងគាត់ឆ្លើយ Hanguk은 Sani 많은데제 Koyang에는 Sani 적어요មែនតើនៅប្រទេសកូរ៉េមានភ្នំច្រើនណាក៏ប៉ុន្តែនៅស្រុកកំណើតរបស់ខ្ញុំមានភ្នំតិចអញ្ចឹងណាអញ្ចឹងគឺគេប្រើទម្រង់ហ្នឹងហើយតើណែតើឥឡូវលេខ1និយាយថាមីនគេនិយាយថា
ហាន់គូហ្គិននូនីអូតានៅប្រទេសកូរ៉េមានធ្លាក់ប្រិលខូយ៉ាងិននូនីអានអូតានៅស្រុកកំណើតអត់ធ្លាក់ប្រិលទេអញ្ចឹងយើងនិយាយធម្មតាយ៉ាឆេខូយ៉ាងិនអឺនិយាយថាហាន់គូហ្គិននូនីអូនិនដែរពូជីកែសាបងប្អូនអញ្ចឹងយើងប្រើអូនិនដែរមែនទេអូនិនដែរអញ្ចឹងឆេខូយ៉ាងិននូនីអានវ៉ាយោមែនទេអានៅស្រុកកំណើតរបស់ខ្ញុំអត់ធ្លាក់ប្រិលទេដល់ពេលទី2 when when គាត់និយាយថា한국은24시간배달이되다មែនទេក្នុងប្រទេសកូរ៉េអាចដឹកជញ្ជូន24ម៉ោងកូរ៉េយ៉ាង24시간배달이안되다នៅស្រុកកំណើតមិនអាចដឹកជញ្ជូន24ម៉ោងបានទេអញ្ចឹងយើងនិយាយថាម៉េច한국은24시간배달이되는데មែនទេថាអាចអញ្ចឹងជាកសាន되는데កូរ៉េយ៉ាង24시간배달이안돼요មែនទេអញ្ចឹងគឺអាចបានបានបន្តមកចាំស៊ីដឺស៊ីក៏និយាយដល់한국의버스전용차로가있어있다មែនទេតែក្នុងប្រទេសកូរ៉េមានផ្លូវសម្រាប់ឡានក្រុងប្រើប្រាប្រាមានគំនូសផ្លូវសម្រាប់ឡានក្រុងប្រើប្រាប្រាដល់ពេលខូយ៉ាងឯ버스전용차로가없다តែនៅក្នុងស្រុកកំណើតអត់មានផ្លូវសម្រាប់ឡានក្រុងធ្វើចរាចរទេយ៉ាងយើងនិយាយថាម៉េចអ៊ីតាអ៊ីតនិនដែរណាតែ한국의버스전용차로가있는데고양의버스전용차로가없어요យ៉ាងយើងអាចនិយាយបានទាំងបានតើយកតម្រងនឹងតែយើងមកភ្ជាប់មកបានហើយក៏យើងដាក់តម្រងអអចូលមែនទេខ្ញុំពូនធ្វើបានហើយមែនទេសូមសរសេរទាំងអស់គ្នាផងតើណាតើឥឡូវមានរៀនលំហាត់ទី2គេថា한국과여러분고양은뭐가달라요តើនៅក្នុងប្រទេសកូរ៉េនិងស្រុកកំណើតរបស់អ្នកទាំងអស់នេះតើមានអ្វីខុសគ្នាអ៊ីយ៉ាគីពូសេសូមសារល្បងនេះនិយាយយ៉ាងឡាយនេះបងប្អូនអាចសារនិយាយបានអឺយើងនិយាយមក한국의안전한데មែនទេនៅក្នុងប្រទេសកូរ៉េមានសុខភាពអឺ안전한데អឺ우리고향은ជុំវិហមហើយមែនទេតែនៅក្នុងប្រទេសកូរ៉េមានសុខភាពប៉ុន្តែនៅស្រុកកំណើតរបស់ពួកយើងជួបរៀងគ្រោះថ្នាក់តិចមែនទេរៀងមិនសូវមានសុខភាពតិចមួយទៀតអឺ한국에서돈을많이벌수있는데មែនទេតែកូរ៉េអាចរលុយបានច្រើនក៏ប៉ុន្តែអូរីកូយ៉ាងឯសរនឹងអីគេដែរ많이벌수없어요មិនដឹងពួកយើងមិនឯសុខណាស់ពួកយើងមិនអាចរលុយបានច្រើនទេតែអានឹងជាការឧទាហរណ៍ណាបងប្អូនតែបងប្អូនយើងទៅវិញអាចរលុយបានច្រើនផងដែរដល់យើងមានទាំងចំណេះដឹងទាំងបទពិសោធន៍អញ្ចឹងចឹងអាចនិយាយបានជាច្រើនតាក់ទងទៅនឹងសុខភាពរបស់យើងនឹងអ្វីដែលខុសប្រទេសកូរ៉េនិយាយថា한국에서는교통이편리한데편리하다아니니스루라ក៏ប៉ុន្តែអូរីណារ៉ានឹងពងជុំពកចាប់ហើយតែវានៅសុខណាស់របស់យើងវាស្មុកស្មាញទីមែនទេដូចម៉ូតូបើខាត់ខ្លាំងពេញហ្នឹងអញ្ចឹងយើងពកចាប់ហ่าតាតើអ្នកទាំងអស់គ្នាโอเคអញ្ចឹងកន្លែងនឹងមានប៉ុណ្ណឹងសូមបងប្អូនសាកល្បងនិយាយឬក៏បកកាត់ប្រយោគអ្វីនិយាយអំពីសុខភាពរបស់យើងដែលខុសពីប្រទេសកូរ៉េតើឬក៏អូរី한국에서는눈이오는데우리나라는눈이오지않아요អញ្ចឹងក៏បានដែរតើអ្នកនរគ្នាគេថាតម្រងនឹងតែមានប៉ុណ្ណឹងឥឡូវយើងចូលទៅធ្វើសភៅលំហាត់សភៅយឹមឆេកជាមួយគ្នាតើនៅក្នុងនេះគេដាក់ឲ្យយើងរៀនធ្វើបន្ថែមនៅតម្រងនឹងដែរដើម្បីឲ្យយើងស្គាល់ច្បាស់ចេះប្រើច្បាស់នៅប្រើជាមួយនាមប្រើម៉េចប្រើជាមួយគេអាសាប្រើម៉េចប្រើជាមួយគុណនាមប្រើយ៉ាងម៉េចតោះមើលជាមួយគ្នាត្រូវពីរឬវ៉ាន់សុងអសិអសូមបំពេញតារាងខាងក្រោមតោះគីពុនហ្យងគីពុនហ្យងអានេះអ៊ិនដេនយឺនដេនឹងនឹងដេ
មួយទៀតខ្ញុំបានមើលនៅក្នុងសភាវិករបស់ខ្ញុំនេះបបែខ្មែរគឺមានទម្រង់ in there មួយទៀតមែនទេថា in there អញ្ចឹងមានបញ្ញត្តិអត់ដឹងថាទម្រង់ in there នៅណាទម្រង់ in there នៅជាមួយគ្នានឹងឯងគាត់ថាប្រើមួយនាមផ្សេងគេថាផ្សេងគុណនាមផ្សេងតោះប្រើជាមួយចកតាតិចមែនទេអញ្ចឹងចកគុណទេពីព្រោះវាជាគុណនាមមែនចកគុណទេវិញពីកោដាទេអូដាគេអាសាមមែនអូអូដាគេអាសាមយ៉ាងយវិញអូនិនដែរមែនទេមានប៉ុណ្្នឹងដែរពីកាអូនិនដែរយ៉ាងមកប៉ុណ្្នឹងពេញត្រូវហ៎យ៉ាងថបតាថូនដែរហើយក៏ប្រតិយថូនដែរដែលថាថបតាវាជួបជាមួយនឹងស្រាអញ្ចឹងគេដាក់លុបពីទៅជាអូអញ្ចឹងអូយ៉ាងដាក់នេះដែរមកដល់ពេលឃីលដាឃីលដាឃីលដាដល់ពេលវាមានទីអឺរីអឺជួបជាមួយនឹងនេះអឺរីអឺត្រូវបានលុបបន្តមកគេដាក់នេះអឺតែញ៉ាំទៅជាគិនដែរមូរីកាគិនដែរមែនទេមិនទើតាអញ្ចឹងរីអឺជួបជាមួយនឹងនេះអឺរីអឺត្រូវបានលុបចោលអញ្ចឹងទេមិនធិនដែរមែនទេមិនធិនដែរតើដល់ពេលឆ្វាតាឆ្វាតាជាគេសាន់ដែរឆ្វាហានដែរឆ្វាហានដែរមែនឆ្វាហានដែរបន្តមកចាល់តាអញ្ចឹងចាល់ពិនដែរចាល់ពិនដែរមែនចាល់ពិនដែរហើយបន្តមកស៊ីវ៉ុនហាតាស៊ីវ៉ុនហាន់ដែរស៊ីវ៉ុនតោះនេះស៊ីវ៉ុនហាតាឯងឆ្វាតាខុសគ្នាមែនទេឆ្វាតាយើងចូលចិត្តអានេះវាជាអាសាទៅពីស៊ីវ៉ុនហាតាណាកាស្ទីវាទៅជាអញ្ចឹងណាស៊ីវ៉ុនហាន់ដែរស៊ីវ៉ុនហាន់ដែរបន្តមកស៊ីវ៉ុនហាន់ដែរអរិយតាមែនទេអរិយតាពីជួបជាមួយនឹងសាក់ទៅជាអ៊ូមែនទេអរយអ៊ុនដែរមែនទេចំពោះស៊ីណាស៊ីអ៊ុនដែរស៊ីអ៊ុនដែរស្រួលមែនទេស្រួលស៊ីអ៊ុនដែរស៊ីតាស្រួលមែនសម្រាប់បងនេះសម្មុតស៊ីតាមួយស៊ីតាខុសគ្នាណាយ៉ាងនេះស៊ីអ៊ុនដែរនេះមែនថាស្រួលតោះទី2គូរីមូលពូកូពូគីវ៉ាកាជីមុនចាងវ៉ាន់សុងអសេអូមែនទេគេឲ្យយើងមើលរូបភ្ជាប់ប្រយោគឲ្យដូចនឹងឧទាហរណ៍អញ្ចឹងឧទាហរណ៍ដាក់ខ្លះយើងអានជេឡានឹងអានៃស៊ីសអានៃស៊ីមានអានៃស៊ីតោះយើងមើលនេះម៉ូរីកាឃីលដាម៉ូរីកាចាល់តាមែនទេអញ្ចឹងខ្ញុំពេញទៅជាអានជេឡាស៊ីនឹងម៉ូរីកាឃីនដែរអានៃស៊ីស៊ីនឹងម៉ូរីកាចាល់បាយអូមែនចាល់បាយអូមែនថាអាចិនអានជេឡាសក់វែងប៉ុន្តែអានេះនេះគឺសក់ខ្លីតោះនៅពេលនេះខ្ញុំខ្ញុំទុំសេងម្ដងខ្ញុំគឺដាខ្ញុំចាក់តាខ្ញុំថាម៉េចខ្ញុំគឺខ្ញុំមិនដឹងខ្ញុំគឺដែរទុំសេងទុំសេងគឺខ្ញុំចាកាយោមែនចាកាយោអញ្ចឹងទៅបានហ្នឹងអញ្ចឹងវាជាកសំខាន់គឺនីអ៊ុនដែរនៅកន្លែងនេះខ្ញុំប្រើមួយគុណនេះខ្ញុំប្រើនីអ៊ុនដែរឬក៏អ៊ុនដែរមែនទេបើសិនជាប្រជាជនជំនាញខ្ញុំប្រើអ៊ុនដែរថាគេតានេះហ៊ូអែនស៊ីនីមិនស៊ូផាតារឺឆ្វាន់ដែរសានឺឆ្វាតាមែនថាហ៊ូអែនជួយសមុទ្ររបៀបមិនស៊ូជួយចាត់ភ្នំហ៊ូអែនស៊ីនឹងផាតារឺឆ្វាហានឹងដែរអានន្តេតបងខ្ញុំសែងកោបិចាមិនសុនឹងអត់ទីសានឺជួហេអូមែនហ្នឹងជួហេអូអញ្ចឹងមានថា
ហ្វេនស៊ីនេះក៏ចូលចិត្តសមុទ្រប៉ុន្តែមីនស៊ូក៏ចូលចិត្តភ្នំមែនចូលភ្នំយ៉ាងនេះហាន់គុកនេះហូជូអូស្ត្រាលីមែនយករឺមីតាខ្យូរីតាយ៉ាងនេះឈីវលនឹងហាន់គុកគឹងយករឹមតានេះយករឹមខ្យូលវាជាឈ្មោះឈ្មោះអានឹងជានាមឬក៏គេជាគេអាស័ព្ទឈ្មោះគឺជានាមបងប្អូនចាំឈ្មោះគឺជានាមតុកទូកអីណាយ៉ាងជានាមអញ្ចឹងនៅថ្ងៃនេះយករឹមគឺជានាមអញ្ចឹងយើងប្រើយករឹម in there hold you នឹងខ្យូលីតាខ្យូលីអូញ៉ាំបានខ្យូលីអូមែនខ្យូលីអូមែនថានៅខែ7នៅកូរ៉េវារដូវក្តៅប៉ុន្តែនៅអូស្ត្រាលីគឺរដូវរងាតើដល់នេះទំនងនេះដែរនេះវាប្របាក់ត្រង់បងប្អូនត្រូវចំណាំច្រើនតិចថាប្រើមួយនាមប្រើជាមួយមានអង្សាខ្ញុំប្រើ in there ប្រើមួយគេអាសាខ្ញុំប្រើ noon there ហើយប្រើជាមួយគុណនាមអានេះខ្ញុំប្រើ in noon there នេះបងប្អូនត្រូវចំណាំអញ្ចឹងបានបងប្អូនត្រូវរៀនធ្វើនោះឲ្យបានច្រើនមើលឲ្យបានច្រើនអានប្រយោគសន្ទនាបានច្រើននោះបងប្អូនដឹងថាអានឹងគេប្រើយ៉ាងម៉េចហើយប្រើនៅពេលណាហើយទំនងគេអាសាប្រើម៉េចគុណនាមប្រើម៉េចហើយបកប្រែបកប្រែពីកន្លែងណាមុនតើអ្នកទាំងអស់អញ្ចឹងបានបងប្អូនចេះហើយការរៀនតើបងប្អូនរៀនបន្តិចបន្តិចបន្តិចថ្ងៃតិចទៅចាំខ្លះអត់ខ្លះចាំខ្លះខ្លះតែដល់ពេលយូរយូរយើងនឹងប្រមូលមកបានច្រើនដែរតើអ្នកទាំងអស់អូខេយើងទម្រង់នៀនដែររបស់យើងមានប៉ុណ្ណឹងហើយយើងបញ្ចប់វគ្គសិក្សាថ្នាក់វេជ្ជករបស់យើងកម្រិត1ធំនឹងហើយយើងនឹងបន្តទៅវេជ្ជករបន្តបន្តទៀតតាមលំដាប់នៃកម្រិត2កម្រិត3កម្រិត4បន្តទៀតអូខេអរគុណសម្រាប់ការសិក្សាជាមួយគ្នាយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា